អូយឃ្លានណាស់នេះឲ្យពូសាលក៏នៅទៀតថាចង់ស៊ីខ្ចងចោះហើយបានតែគេរើឲ្យទៅណោះអូអ្នកឃើញហើយយីតូចហើយឲ្យក៏ធ្វើឲ្យតែពពួលគាត់សិនយីតូចយីតូចយីតូចហើយហើយហើយមិនណែខ្ញុំណែចៃទៅត្រឹកខ្ចងចោះហើយហូបអីអូមិនទៅទេខ្លាចសើមអាខ្ញុំបានអត់សើមយាយសើមសើមទៅមិនចិត្តលេងចោតកាទេលងាហើយនឹងលងាណាអញ្ចឹងធ្វើកុំឲ្យសើមធ្វើម៉េចណោះអឺសោះឯងទៅយកក្បាក់មកអូមែនរៀងធំធំហ្នឹងហើយយកណាទៅណែហើយយកក្បាក់មានមើលទេឡងប៉ុណ្ណាលុះហើយជិះទៅវាមិនលេចមានឲ្យទៅយកអាធំអាហ្នឹងក៏ជិះក៏វាលេចដែរអឺទៀតធំហើយអាហ្នឹងទុកហ្នឹងចោលហើយអាហ្នឹងលេចចាំទៅយូរមិននេះនេះហើយអើអាហ្នឹងហើយបានវាធំហ្នឹងហើយហើយបើសោះជិះទៅវាអត់លេចហ្នឹងហើយហើយយ៉ាងបាត់ជិះទេបើយ៉ាងជិះទៅវាលេចអត់ទេយ៉ាងជិះវិញអត់ទេខ្ញុំជិះវិញនិយាយខ្លាចសើមអាខ្ញុំក៏ខ្លាចសើមដែរអញ្ចឹងធ្វើម៉េចចុះពេលយាយសើមយាយទៅដូរខោទៅលេងងាមកចុះសោះហើយខ្ញុំជិះលើហ្នឹងខ្ញុំមកហត់ទៅដូរខោអូបើអញ្ចឹងមិនទៅកំពោះពូវាណាបើពូនៅផងទៅបបួលធ្វើម៉េចពូឯណែណាចុះដឹងទេអូនថ្ងៃហ្នឹងពូរត់ចោលសំមុខគាត់ឃើញគាត់នៅផ្ទះផងហើយទៅរើសចោលធ្វើអីហ្នឹងទៅរើសយកចុះហើយចុះហើយហ្នឹងហើយຕົកលើឯងម្ដងពូវានៅមកអើយអូសោតើដល់ត្រឹមចកេះហើយយើងធ្វើម៉េចនឹងហ៎អឺអូយ៉ៃក្បាលទៅហើយឯងដាក់អូសត្រង់នោះទៅហើយចាំជីມັນសើមទៅដែរសើមសើមទៅទៅត្រង់នោះក៏យើងបានជីដែរអញ្ចឹងសើឲ្យអ្នកជីហ៎នឹងហើយហើយឯងអូសខ្ញុំទៅអញ្ចឹងឡើងមកចាំទុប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 ហ្នឹងណាអឺអឺអឺទីនេះអស់មកយ៉ៃចុះមកចុះហើយអូទៅមកញ៉ៃញ៉ៃអូយ៉ៃអូត្រាទឹកជ្រៅព្រោះបងឯងហើយយ៉ៃមកបានណាបបបទៅបបយ៉ៃឯងតែមិនអូអូអូអត់ទេអានេះវាមានទួលអឺលេខបាទសើមខ្ញុំហាអូចុះដល់ទៅសោះស្រួលជាងទេយ៉ៃចុះមកមកឯងបាត់ទៅបេះឡាប់ជុំខ្លួនឯងរកចោលអឺហើយឃើញតែខ្ញុំអលីអូហើយហើយដល់ប៉ុណ្ណឹងហើយអូខ្ចោយាយអូយាយអូយាយវិលលិចខ្ញុំហើយអូយាយមិនឃើញខ្ចោមកលិចខ្ញុំបាត់មិនសាញខ្ញុំអលីយ៉ាអឺខ្វាច់បាត់ចោលស្នាអស់មិននឹងឃើញមកយមអូលងាអូយលងាមានតើហើយសអីគលៀតអីគ្មានគ្មានចងនេះអឺចិត្តធ្វើម៉េចដល់កាពះវាឃ្លៀនមកអូយពូវានៅវាមិនប្រើទេពូខ្ញុំមិននៅផងអើអូនេះសមើលមកមកទៅមើលទៅមានបាក់អូយអីគេឯងចង់មកប៉ុណ្ណាអូលេចខ្ញុំណាចង់អូយណាចង់នេះចង់ក៏ប៉ុណ្ណានេះនេះនិយាយទៅរាល់មកព្រឹកនេះបានឡើងប៉ុណ្ណាណៃមួយសោះនេះ
ាត់2បាត់3ឯងបាត់3ឯងអឺអីគេនោះណែចង់ក្រោយចុះអីគេហ្នឹងចង់ចុះស្រែហ្នឹងអីបាត់4ឯងណាងាប់ហើយហត់ណាស់សោអូនេះមួយទៀតអូចង់ហោមទៀតណាអូប៉ះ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 មិនចង់ខំបំបាត់មួយរាវរាវរាវនេះមិនរាវអរយ៉ាងយកជើងយ៉ាងរាវអ្ហាយូរគេហើយតែអឺមកចង់ហមចង់ហមដាក់ទៅអឺមកខ្យងហែអឺខ្យងអីគេហ្នឹងហ៎ចង់ហមអឺណាខ្យងទៀតនេះនេះអូហើយក្រោយនឹងជិះបងម៉េចអូយឯងនេះរលចង់មួយថ្ងៃនឹងចង់ដាច់ខ្យល់នេះនេះណាមួយទៀតអូម៉ៃម៉ៃនិយាយឃើញធំណាស់នេះនេះធំយីគេមានធំណាស់ទុកញឹមហ្នឹងអូខ្យងស្រាយយើងញឹមយកដែរចឹងខ្យងស្រែអឺយកដែរមិញហ្នឹងហមជាងគេហងយកទៀនញ៉ាំមកយើងរបានមកកំភ្លុះហើយខ្ញុំអ្នករស់អញណោះយកមុខប្រាយឯងនេះហត់ចង់ងាប់ដើរតាមដើរតាមបានរស់ផងអីអត់មិនរបានអាធំតោះបានទេតោះនេះបានមកកណោហើយតោះទៅវិញឃើញនោះមែនទេឃើញខ្មែងក៏រស់ដែរព្រោះនេះសិសរគេចំឥឡូវយើងទៅផ្ទះវិញហើយឥឡូវនេះយើងដល់លើកោកហើយយើងលាងវាស្អាតទៅអញយើងទៅដាក់ទៅហើយមែនហើយអញមើលនោះឃ្លានណាដោះដោះញីញីវាស្អាតទៅឥឡូវយើងចាក់ទឹកទៅយើងចាក់ហើយវាព្រោះឯងមាននេះចាក់ទៅហើយចឹងណាឥឡូវយើងត្រៀមខ្ចោមកនេះត្រៀមខ្ចោមទៅណាហើយយើងទៅហើយវាបាញ់ស្អិនអីអញនៅអត់ចង់នៅចង់នេះចង់រត់រត់ដែរចង់រត់ចង់រត់និយាយប៉ុណ្ណឹងក៏ជីកអ្នកទាំងអស់គ្នាអើយនេះយើងដាក់ស្លឹកក្រូចហ្នឹងកុលកៃពីលើយ៉ាងស្អាតហើយយើងដាក់ភ្លើងមកហើយញ៉េស្រួលណាស់ញ៉េយកខ្សែភ្លើងដល់សិនអាចារ្យមកសំភេដល់វិញមើលណូអរុញជាមកអីណាថ្ងៃគ្រីស្មាខ្ញុំត្រូវបានអឺខ្ញុំសុំព្រីសុំព្រីឯងមកនឹងនឹងរុន2ណារុន2ដល់ចេះសាដានមែនមិនដល់ណាវាមិនមានផ្លែងអត់អនុអនុអានេះផ្លែងអានេះអានេះមានផ្លែងនិយាយទៅអីនឹងហ៎និយាយទៅអីអូនេះខោបងខ្ញុំនេះគាត់ហត់ខ្ចងចាំមើលចាំឲ្យខ្ចងយើងណាគូតនីថាឆ្ងាញ់ 100% អសញ៉ាំម្ដងដឹងហ៎មានអីមានអីខ្លះនេះយើងចុះឲ្យដាក់ពងទីយោតែហូបអ្ហាអត់តិចទេបានញ៉ាំមិញយើងទៅផ្លាស់ខ្លះខាងស្ងៀមអត់ដល់មកឆ្ងាញ់ហ្នឹងតិចពុកទៀនហត់ឆ្អិនអឹមមានភ្លើងសោះញ៉ាំយកវាទៅជៀនហើយយោហាម៉េចជៀនណាទៀតប៉ណ្ណឹងឯងដាក់ទៀនណាវានឹងពេញមកបើកមើលសោះអូអូមើលឡើងឯងក៏ជើងអូឃើញទេឃើញទេចឹងចឹងមែនហ្នឹងឯងឲ្យយើងដាក់ទៅជ្រលក់ឲ្យមានជាតិទេក៏យើងជ្រលក់តែម្ដង
ចាំជលូចាំនេះដឹងចុះចាំនេះអូយក្តៅអូអលីអលីចាំនោះនោះនោះចាំហើយជួយឌូផងមិនដូចទេយើងចាប់ដៃទៅមកចាំទៅអូយអូដល់ដល់តិចទៀតអត់ជែកចាំបើយើងជិតឌូហ្នឹងនេះឥឡូវរួចឯនេះណាតោះសោះយើងចាប់ដើមញ៉ាំមួយឆ្ងាញ់ហ្នឹងយកនេះឯងណ៎ណ៎មួយមកតែមិនលើកនេះធ្វើឲ្យដល់កំទៀងចឹងណាអឺ